បងងាកមកចាប់អារម្មណ៍សម្រាប់ព្រឹត្តិការណ៍ព័ត៌មានជាតិជាបន្តបាទលោកអ្នកគឺពាក់ព័ន្ធទៅនឹងអេដាមសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននិងជាប្រធានក្រុមប្រឹក្សាជាតិអភិវឌ្ឍដោយចីរភាពនៅក្នុងឱកាសប្រពៃទិវាជីវៈចម្រុះអន្តរជាតិនៅព្រឹកថ្ងៃទី22ខែឧសភាឆ្នាំ2017នេះអាយអដាមសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននិងជាប្រធានក្រុមប្រឹក្សាជាតិអភិវឌ្ឍដោយចីរភាពបានបើកទិវាជីវៈចម្រុះអន្តរជាតិឆ្នាំ2017ក្រោមប្រធានបទជីវៈចម្រុះនិងទេសចរប្រកបដោយនិរន្តរភាពដោយបានសហការជាមួយនាយកដ្ឋានជីវៈចម្រុះនៃក្រុមប្រឹក្សាជាតិអភិវឌ្ឍដោយចីរភាពនិងដៃគូអភិវឌ្ឍនានាជាពិសេសអង្គការកម្មវិធីអភិវឌ្ឍសហប្រជាជាតិ UNDP និងសហគមន៍អឺរ៉ុប EU នៅក្នុងការរៀបចំកម្មវិធីដ៏អធិកអធមនេះឡើងអាយដាមសៃសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានបានមានប្រសាសន៍ថាសារៈប្រយោជន៍នៃធនធានជីវៈចម្រុះនិងប្រព័ន្ធអេកូឡូស៊ីដែលបានផ្ដល់សម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងសុខុមាលភាពមនុស្សនៅលើភពផែនដីធនធានជីវៈចម្រុះនិងអេកូឡូស៊ីបានផ្ដល់សេវាកម្មជាច្រើនសម្រាប់ទ្រទ្រង់ដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់យើងដោយរួមបញ្ចូលទាំងសេវាផ្គត់ផ្គង់ចំណីអាហារទីជម្រកសម្ភារៈប្រើប្រាស់ឱសថព្យាបាលជំងឺផ្ដល់ទីកន្លែងសុខភាពផ្ដល់ខ្យល់អាកាសបរិសុទ្ធផ្ដល់ដំណ័យខាងវប្បធម៌និងជួយសម្រួលដល់លំនឹងបរិស្ថានបរិយាកាសអាកាសធាតុជាដើមតាមរយៈសេវាកម្មប្រព័ន្ធអេកូឡូស៊ីទាំងនេះរួមផ្សំនឹងស្ថិរភាពនយោបាយសុខសន្តិភាពដែលប្រទេសកម្ពុជាយើងទទួលបានក្នុងរយៈពេលជាង30ឆ្នាំកន្លងមកនេះក្រៅពីនេះផងដែរក្រសួងបរិស្ថានក៏បានកំពុងរៀបចំតំបន់ដែលមានសក្តានុពលសម្រាប់បង្កើតកន្លែងទេសចរធនធានធម្មជាតិទាំងនៅក្នុងតំបន់ការពារធម្មជាតិនិងតំបន់របៀបអភិរក្សជីវៈចម្រុះផែនការនិងយុទ្ធសាស្ត្រទាំងអស់ដែលយើងបានរៀបចំនិងកំពុងអនុវត្តនៅពេលបច្ចុប្បន្ននេះបានឆ្លុះបញ្ចាំងឲ្យឃើញច្បាស់អំពីជំហររបស់រដ្ឋាភិបាលក្នុងការគ្រប់គ្រងធនធានធម្មជាតិសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពដែលគោលការណ៍នេះបានដើរទន្ទឹមគ្នាជាមួយនឹងនិន្នាការពិភពលោកការពង្រីកផ្ទៃដីតំបន់ការពារធម្មជាតិការបង្កើតតំបន់របៀបអភិរក្សជីវៈចម្រុះមិនគ្រាន់តែចូលរួមចំណែកអភិរក្សធនធានជីវៈចម្រុះនៅកម្ពុជាប៉ុណ្ណោះទេតែថែមទាំងបានជួយដល់ការសម្រេចនៅគោលដៅជីវៈចម្រុះសកលឆ្នាំ2010-2020បន្ថែមទៀតផងដែរ